តាមក្បួនតម្រាផ្សំពងប្តីប្រពន្ធរបស់ខ្មែរយើងហ្នឹងហើយចាប់បរានលោកឲ្យយកអាយុណាអ្នកដែលមានអាយុច្រើនជាងជាប្តីឬក៏ជាប្រពន្ធហ្នឹងយកទៅដកហ្នឹងហើយឧទាហរណ៍ថាប្តីបងប្រពន្ធប៉ុន្មានឆ្នាំប៉ុន្មានឆ្នាំអញ្ចឹងណាហ្នឹងហើយលទ្ធផលនៃការដកហ្នឹងចេញទូរលេខប្រមាណលោកនឹងទាយដូចខាងក្រោមបើសិនជាចម្លើយឃើញថាបើសិនជាបង1ឆ្នាំ2ឆ្នាំបង5ឆ្នាំបង9ឆ្នាំលោកថាល្អល្អណាស់ណាហ្នឹងហើយតាមក្បួនខ្មែរយើងបើលទ្ធផលណាដកឆ្នាំប្តីប្រពន្ធនឹងទៅឃើញសំណល់នៅសល់ប្រហែលឆ្នាំឧទាហរណ៍ប្តីបងប្រពន្ធប្រហែលឆ្នាំបង3ឆ្នាំបង4ឆ្នាំបង6ឆ្នាំចាស់បុរាណលោកទាយថានៅជាមួយគ្នាដូចបងប្អូនបើសិនជាអាយុណាយកឆ្នាំប្តីឆ្នាំប្រពន្ធនឹងដកទៅហ្នឹងហើយបើសិនជាឃើញថាបង7ឆ្នាំបង8ឆ្នាំបង10ឆ្នាំចាស់បុរាណលោកទាយថាទាស់គ្នាញឹកវាយគ្នាញឹកទាស់តែងខ្វែងគំនិតរកម្មរកុសគ្នាច្រើនបើសិនជាអាយុបង11ឆ្នាំ12ឆ្នាំ13ឆ្នាំចាស់បុរាណលោកទាយថាមិនសូវស្រឡាញ់គ្នាទេរឿងទាស់សម្ដីគ្នាញឹកបើសិនជាប្តីបងប្រពន្ធ14ឆ្នាំ15ឆ្នាំ16ឆ្នាំច្រើនតែទាស់គ្នាយូរយូរម្ដងម្កាលហ្នឹងហើយទាស់គ្នារឿយរឿយហ្នឹងហើយរត់ចោលគ្នាក៏ញឹកវាយគ្នាក៏ញឹកហ្នឹងហើយវាយគ្នារត់ចោលគ្នាញឹកបើសិនជាប្តីប្រពន្ធមានអាយុបងគ្នា17 18 19ច្រើនតែទាស់ប្រកាន់ពាក្យសម្ដីគ្នាទាស់តែងគ្នាញឹកជួនកាលកើតវិវាទជាមួយនឹងគ្នាប្តឹងប្រដល់គ្នាចង់យកឈ្នះតរៀងរៀងខ្លួនបើសិនជាអាយុបងលើសពី20ឆ្នាំក្នុងក្បួនខ្មែរយើងចាត់ទុកថាជាឪពុកនិងកូន